បទពិសោធន៍នៃការស្ដាប់តន្ត្រីរបស់ខ្ញុំធ្វើឲ្យខ្ញុំដកចិត្តមិនរួចពី speaker QCY SP 300មួយនេះវាមានកម្លាំង40វ៉ាត់និងអាចបញ្ចេញសំឡេងកម្លាំងបានរហូតដល់ទៅ80វ៉ាត់បុកបាសធ្ងន់សំឡេងច្បាស់ល្អពីរោះរណ្ដំទោះបីជាបើកសំឡេងអស់ក៏នៅតែរក្សាសំឡេងបានច្បាស់ល្អឥតខ្ចោះ មានប្រព័ន្ធ Hi-Res Audio 3X Mode Detail ផ្ដល់នូវគុណភាពសំឡេងច្បាស់ជាងមុនដល់ទៅ3ដងភាពអស្ចារ្យទាំងនេះមានតែនៅលើ speaker ដែលមានតម្លៃថ្លៃតែប៉ុណ្ណោះប្រព័ន្ធ Hi-Res Audio 3X Mode Detail ផ្ដល់នូវគុណភាពសំឡេងច្បាស់ជាងមុនដល់ទៅ3ដងជាមួយនឹងបន្ទះ chip DSP ផ្ដល់នូវភាពច្បាស់នៃសំឡេងបង្កើតអារម្មណ៍របស់អ្នកស្ដាប់កាន់តែសម្បូរបែបនិងមានតុល្យភាពជាងមុនដូចស្ដាប់តន្ត្រីផ្ទាល់នៅក្នុង studio ដែលមានប្រព័ន្ធ Hi-Res Audio Wireless Hi-Res Audio LDAC ទាំងនេះមាននៅលើ speaker តម្លៃថ្លៃៗតែប៉ុណ្ណោះមានប្រព័ន្ធបញ្ចេញសំឡេង4ជាមួយនឹងរចនាសម្ព័ន្ធទូរស័ព្ទពហុកម្មវិធីដើម្បីផ្ដល់នូវ layer សំឡេងកាន់តែរស់រវើកជាងមុនមានមួយជាដង tweeter មានតួនាទីបញ្ចេញសំឡេងលឺច្បាស់ធ្វើឲ្យសំឡេងបញ្ចេញមកខាងក្រៅមិនបែកមិនរ៉ែមាន3.5 Wool Fiber Woofer ផ្ដល់នូវសំឡេងពីរោះរណ្ដំស្រាលស្រទន់និងពីកូន Passive Radiator ផ្ដល់នូវសំឡេងបុកបាសធ្ងន់ច្បាស់ល្អផ្នែកទាំង3នេះជួយឲ្យ speaker QCY SP 300មានសមតុល្យៈសំឡេងជាង speaker ធម្មតា Bluetooth ប្រើប្រាស់បច្ចេកវិទ្យាថ្មី6.0ជាប់បានលឿននិងកាន់តែមានស្ថិរភាពជាងមុនជាប់បានពី device និងអាចភ្ជាប់ទៅកាន់ទូរស័ព្ទឬ computer ក្នុងពេលតែមួយក៏បានជាពិសេសយើងក៏អាចប្រើប្រាស់ភ្ជាប់ទៅកាន់ app សម្រាប់កំណត់ប្រភេទសំឡេងបែប Music Mode, Game Mode, Movie EQ Mode ជាដើមនិងអាច custom ទៅតាមចំណង់ចំណូលចិត្តរបស់យើងបានផងដែរបើនិយាយពីរូបរាងវិញ Speaker QCY SP 300ក៏មិនអាចចាញ់គុណភាពនៃសំឡេងដែរការរចនារូបរាងទាំងមូលជាមួយនឹងស្បែកដ៏ប្រណិតផ្ដល់នូវអារម្មណ៍ដ៏ classic ខាងមុខមានបង្កប់អក្សរមួយជួរដែលមើលទៅសាមញ្ញតែទាក់ទាញចំណែកខាងលើនេះជាប្រភេទ Ambient Light បញ្ចេញពន្លឺស្រស់ស្អាតស្រាលស្រទន់បាន3ប្រភេទនៅខាងលើនេះមានប៊ូតុងសម្រាប់ចុចបញ្ជាលើមុខងារនីមួយៗមួយនេះជាប៊ូតុងប្រើសម្រាប់បញ្ជាដល់ line effect ទៅតាមចំណង់ចំណូលចិត្តចំណែកមួយនេះវិញប្រើសម្រាប់ input mode model ពីការប្រើប្រាស់ Bluetooth ទៅប្រើជាប្រភេទខ្សែក៏បានរីឯប៊ូតុងធំមួយនេះវិញប្រើសម្រាប់ដល់បទចម្រៀងនិងដំឡើងសំឡេងឬទម្លាក់សំឡេងចំណែកឯប៊ូតុងនេះវិញកំណត់ sound effect ទៅតាមចំណង់ចំណូលចិត្តរហូតដល់ទៅ3ក្នុងនោះរួមមាន Music Mode, Game Mode, Movie EQ Mode និងមួយចុងក្រោយនេះកាន់តែពិសេសប្រើសម្រាប់ភ្ជាប់ speaker ក្នុងពេលតែមួយដើម្បីរីករាយជាមួយសំឡេងបែប stereo sound ដ៏អស្ចារ្យថ្មកាន់បានយូរប្រើប្រាស់បានរហូតដល់ទៅ14ម៉ោងស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃវាមានប្រព័ន្ធការពារជំរាបទឹក IPX6 អស់បារម្ភក្នុងការស្ដាប់តន្ត្រីបែប outdoor ក្បែរមានទឹកឬការស្ដាប់តន្ត្រីពេលធ្វើម្ហូបលែងបារម្ភរឿងបញ្ហាខ្ចីទឹកចូលទៀតហើយលើពីនេះទៀតដល់ការកម្មង់ទិញ speaker QCY SP 300នឹងមានភ្ជាប់មកជាមួយដុំសាកថ្ម power adapter មួយខ្សែ USB-C audio sound cable មួយនិងមានខ្សែ audio cable 3.5 mm នៅក្នុងប្រអប់ស្រាប់សរុបសេចក្តីមក speaker QCY SP 300គឺជារសជាតិថ្មីដែលផ្ដល់នូវអារម្មណ៍ដ៏ទាក់ទាញពេលស្ដាប់តន្ត្រីជាមួយនឹងគុណភាពខ្ពស់និងតម្លៃសមរម្យប្រសិនបើបងបងចាប់អារម្មណ៍ការមកដល់ថ្មីឥឡូវសូម chat ចូល page ដើម្បីទទួលបានព័ត៌មានលម្អិត។